បាទសួស្តីប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសប្រិយមិត្តដែលនិយមតាមដាននិងផ្សងសំណាងឆ្នោតយួនបាទសូមស្វាគមន៍មកកាន់ Channel ផ្សារឆ្នោត3របស់ពួកយើងសាជាថ្មីម្ដងទៀតហើយបាទជួបគ្នាជាមួយ admin នៅថ្ងៃនេះគឺត្រូវនៅថ្ងៃទី26ខែកក្កដាឆ្នាំ2026បាទពុកម៉ែបងប្អូនដឹងទេថាថ្ងៃនេះ admin មានលេខល្អមែនទែនហើយក៏បានសម្រិតសម្រាំងដើម្បីនាំយកនៅក្របលេខពិសេសដែលមានសង្ឃឹមខ្ពស់មកចែកជូនបងប្អូនយកទៅផ្សងសំណាងហៅលៀបហៅជ័យហៅលុយចូលហោប៉ៅទាំងអស់គ្នាបាទប៉ុន្តែមុននឹង admin ទម្លាយលេខតម្រុយឆ្នោតសម្រាប់ថ្ងៃនេះ admin សូមចិត្តពុកម៉ែបងប្អូនអ្នកមួយបន្តិចសូមជួយចុចប៊ូតុង Subscribe អ្នកមួយព្រមទាំងចុច Like និង comment ពាក្យថាហេងហេងនៅខាងក្រោមវីដេអូនេះម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដ៏ធំធេងសម្រាប់ admin ក្នុងការខំប្រឹងរកលេខល្អៗលេខឈុតៗមកចែកជូនបងប្អូនដែលឥតគិតថ្លៃជារៀងរាល់ថ្ងៃបាទហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអាចទទួលបាននៅវីដេអូតម្រុយឆ្នោតមុនគេនិងបង្កើតឱកាសហេងមុនគេជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនតោះបើចុចរួចរាល់ហើយកុំឲ្យខាតពេលយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាOK បងប្អូនចំពោះលេខត្រេង2ខ្ទង់ដែល admin បានសម្រាំងទុកយ៉ាងស្អាតសម្រាប់ថ្ងៃនេះរួមមានខ្ទង់ទី1គឺលេខ38ខ្ទង់ទី2គឺលេខ96ខ្ទង់ទី3គឺលេខ79និងខ្ទង់ចុងក្រោយគឺលេខ24បាទចំណែកឆ្នោត3ខ្ទង់វិញម្ដងដែលជាធំលេខធំលេខបុកបោះបងប្អូនអាចយកទៅលេងគុណបានគឺមានលេខ359គុណនិងលេខ615គុណបាទរីឯបងប្អូនដែលចូលចិត្តលេងលេខអុសខ្ទង់ដើម្បីការពារនិងធានាសុវត្ថិភាពខ្ពស់ថ្ងៃនេះ admin សូមណែនាំឲ្យអុស2ខ្ទង់គឺអុសខ្ទង់90និងអុសខ្ទង់30បាទដើម្បីកុំឲ្យបងប្អូនមានការភ័ន្តច្រឡំឬកត់មិនទាន់ admin សូមបញ្ជាក់និងរំលឹកក្របលេខសំណាងទាំងអស់នេះជូនម្ដងទៀតក្របត្រែង2ខ្ទង់38 96 79និង24ក្របធំ3ខ្ទង់359គុណនិង615គុណលេខអុសខ្ទង់សូមអុសខ្ទង់90និងអុសខ្ទង់30បាទបងប្អូនអាចកត់ទុកឥឡូវនេះបានលេខទាំងនេះមានសង្ឃឹមខ្ពស់មែនទែនសម្រាប់ថ្ងៃទី26នេះបាទឥឡូវនេះម៉ោងនៃវេលានៃការចែករំលែកតម្រុយឆ្នោតជូនពី Channel ផ្សារឆ្នោត3បានឈានមកដល់ទីបញ្ចប់ហើយជាចុងក្រោយ admin សូមលើកហាត់បួងសួងជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសំណាងល្អហេងហេងទទួលបានលាភជ័យត្រូវទាំងលេខធំត្រូវទាំងលេខតូចចូលកប់ហៅប៉ៅគ្រប់គ្នាបងប្អូនបាទជម្រាបលានិងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតជាមួយ admin ដដែលសំណាងល្អទាំងអស់គ្នាណាbye bye។